ួនប្រការរបស់កងជាបានប្រគល់ជូនចំពោះយើងក្នុងគ្រប់រូបជាយោធិននៃកងយុទ្ធពលខេត្តរាភូមិ1សូមសេចក្តីបោះប្រងដាច់ខាតចំពោះជាតិមិត្តភូមិនិងប្រជាប្រដ្ឋក្នុងគបហេតុការពារឯករាជ្យអធិបតេយ្យបូរណភាពដែនដីនៃប្រជាជាតិកម្ពុជាNo!
ជាការរងកងទ័ពធំទាំងអស់ដែលមានវត្តមានទាំង3អាដាមអស់លោកទាំងអស់ក្នុងថ្ងៃនេះហើយថ្ងៃខ្ញុំអរគុណបានថាកងនិយាយថាធ្វើបានខ្ញុំសុខចិត្តអីតែត្រឹកមិញមកឬវេតឯណាតាមានបង្កប់ផ្លិតផលបាទទៀតបានមកទៅទេយ៉ាប់អត់ទៅទៅមក
របាយការណ៍បុរាណ UPN នៅមានសន្តិភាពសម្ដេចព្រះរាជបត្រីទលៀមនរោត្តមបុខាទី2ប្រតំប្រសាទតាមនសាធិមៃបាទតាមពីការគំរូទីបានបន្តថ្ងៃទី19ខែតាមមួយឆ្នាំ2019តាមការហៅនៃទីតួលថាឲ្យជប៉ុន